ហើយនៅខេត្តសៀមរាបនេះវិញទេសភាពគឺថាមិនបាញ់និយាយទេអ្នកទាំងអស់គ្នាអើយសំបីតែតាមផ្លូវយើងជិះតាមវាលស្រែហ្នឹងគឺថាក៏ស្អាតខ្លាំងដែរដោយសារតែខែហ្នឹងគឺជាខែវស្សាហើយទឹកតែចេញវស្សាប្រហែលថ្ងៃមុនហ្នឹងឯងហើយតាមផ្លូវគឺមានកន្លែងខ្លះគឺដាច់ផ្លូវខ្លះប៉ុន្តែយើងសប្បាយជិះមែនទេណាដោយសារតែអត់សូវហុយទេហើយកន្លែងខ្លះគ្នាយើងបាច់ផុកបាច់ទឹកអីដាក់គ្នាគឺប្រឡាក់អាវអស់ហើយប៉ុន្តែមិនភ័យទេគឺយើងជិះចឹងតែងតែប្រឡាក់អីដូចផ្លូវនេះចឹងគឺដាច់ហ្មងគឺគាត់កាត់ឲ្យទឹកហូរកាត់ផ្លូវតែខ្ញុំលើកដៃជាសញ្ញាដើម្បីឲ្យគ្នាយើងនៅពីក្រោយគាត់ប្រយ័ត្ន ឥឡូវគឺយើងមកដល់ដីវាលនេះមួយហើយយើងធ្វើដំណើរទៅមុខទៀតហើយនេះតាមផ្លូវនេះដូចបងប្អូនអ្នកនៅសៀមរាបគាត់ស្គាល់ហើយហើយអ្នកដែលធ្លាប់មកភ្នំកលែនក៏គាត់ដឹងដែរហើយយើងឡើងទៅលើភ្នំដើម្បីទៅដល់កន្លែងឆៃសបុតយើងបង់ប្រាក់ជូនគាត់ហើយយើងនឹងធ្វើដំណើរបន្តទៅមកខាងភ្នំទៀតណា កាត់យកឲ្យលូកយកខាងហ្នឹងមិនស្វាឲ្យត្រូវទឹកដល់ទឹក បន្ទាប់ពីយើងបង់ប្រាក់ហើយយើងក៏ចាប់ផ្ដើមចេញដំណើរទៅហើយហើយខ្ញុំក៏ឈប់ចាក់សាំងមួយផ្លេតដែរហើយបងបងមកកណាត់ខាងមុខគាត់ទៅមុនអស់ហើយហើយបងគាត់ចាំខ្ញុំម្នាក់អញ្ចឹងខ្ញុំជិះដេញតាមពីក្រោយគាត់តែពីរនាក់គាត់ទេប៉ុន្តែដេញគ្នាអែមដែរហ្នឹងណានៅតាមផ្លូវនេះគឺសម្បូរទៅដោយថ្មដូចផ្លូវហ្នឹងគេហៅថាផ្លូវទៅកាន់លងជើងចាបនៅលើភ្នំកលែននៅខេត្តសៀមរាបហ្នឹងហើយខ្ញុំធ្វើការជិះតាមគាត់ពីក្រោយអញ្ចឹងទៅហើយជិះតែពីរនាក់គាត់ហ្នឹងឯងហើយគាត់អូសខ្ញុំលេងតាមផ្លូវហ្នឹងគឺថាមានទឹកមានកឡុកមានថ្មមានអី ហើយខ្ញុំចូលចិត្តជិះផ្លូវបែបអញ្ចឹងដោយសារវារៀងលក្ខណៈបែប hard enduro ដែរដែលធ្វើឲ្យដៃយើងឆាប់រឹងហើយយើងទប់ម៉ូតូបានល្អហើយបើបើសិនជាបងប្អូនណាគាត់ចូលចិត្តជិះលេងអីមកសៀមរាបគឺអត់ខុសចិត្តទេដោយសារតែសម្បូរផ្លូវលេងណាហើយដូចខ្ញុំជិះតាមគាត់ឥឡូវនេះគឺទាន់បានគ្នាយើងពីរបីនាក់ដែរតែគាត់ឲ្យយើងទៅមុខវិញទៅមុនហ្នឹងណាហ្នឹងហើយដូចខ្ញុំជិះអញ្ចឹងតាមបងពីក្រោយរ៉ែរ៉ែរ៉ែអញ្ចឹងទេយើងមិនមែនទៅជិះយកចាញ់ឈ្នះគ្នាអីទេគឺយើងជិះសប្បាយយើងហូបបាយឆ្ងាញ់អញ្ចឹងណា ហើយយើងគិតពីសុវត្ថិភាពខ្លួនឯងដែរតែយើងអាចជិះប៉ុណ្ណាយើងអាច control ម៉ូតូបានអាចទប់ម៉ូតូបានអញ្ចឹងអញ្ចឹងដោយសារតែពួកម៉ូតូត្រៃនេះទៅពេលយើងជិះកញ្ជ្រោលពេកពេលខ្លះគ្រោះថ្នាក់ដែរអញ្ចឹងណាហើយបើដូចម៉ូតូ KTM ដែលខ្ញុំកំពុងតែតាមគាត់ហ្នឹងគឺថាបូមអែមអស់តោះហើយមើលទៅដូចអូញាក់ទៅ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 ផ្លូវអញ្ចឹងទៀតមានអីត្រូវម៉ាច់ហ្មងដូចខ្ញុំជិះ YZ របស់ខ្ញុំហ្នឹងក៏អែមដែរគ្រាន់តែថាបូមអីរៀងស្ទើរជាង KTM ដែលបោះបងប្រុសគាត់ជិះនៅខាងមុខខ្ញុំណា ឥឡូវធ្វើដំណើរតាមគាត់ទៅហើយដើម្បីទៅរកគ្នាយើងគោលដៅរបស់យើងគឺនៅរៀងឆ្ងាយគួរសមទៀតដែរបណ្ដល់ទីតាំងពួកយើងត្រូវទៅសម្រាប់ញ៉ាំបាយជុំគ្នាអីហ្នឹងហ្នឹងហើយហើយដូចតាមផ្លូវនេះគឺមានកន្លែងខ្លះគឺទឹកហូរកាត់ផ្លូវអញ្ចឹងទៅជាទឹកជ្រោះក៏យើងអាចងូតបានដែរគ្រាន់តែថាយើងប្រញាប់ទៅមុខអញ្ចឹងយើងអត់បានចូលសម្រាប់លេងទេហើយនេះក្លុកទឹកហ្នឹងគឺរៀងជ្រៅជ្រៅដែរនៅក្រៅទាំងថាកន្លែងខ្លះអាចត្រឹមជង្គង់ប៉ុន្តែផ្លូវនេះគឺអត់មានផុកដូចផ្លូវដែលខ្ញុំជិះកាលលើកមុនទេ គឺយើងអាចជិះទៅមុខបានរហូតហើយយើងមិនបាច់ជាប់ម៉ូតូទាញអីញ៉ៃញ៉ៃច្រើនណាណាបាទហើយនេះតាមផ្លូវរបស់យើងគឺយើងជិះទៅមុខហើយជិតដល់កន្លែងដែលគ្នាយើងចាំហើយហើយមានបងបងគាត់នៅក្នុងហ្នឹងប្រហែលជាគាត់ដើរមកមើលទៅគាត់ដើរលេងតាមហ្នឹងអញ្ចឹងណាឥឡូវគឺយើងបានមកជួបជុំគ្នាយើងនៅកន្លែងនេះដើម្បីយើងចូលទៅវគ្គបន្ទាប់មកវគ្គទៀតហើយគ្នារបស់យើងក៏បានមកគ្រប់គ្នាអស់ហើយដែរអញ្ចឹងយើងមានតែបន្តដំណើរទៅខាងមុខទៀតហើយខ្ញុំជិះតាមពីក្រោយ Vitzerm លេខ1នឹងឯងហើយជំរឿនតិចទៀតថាមានរឿងអីកាត់ឡើងអ្នកទាំងអស់គ្នាគឺខ្ញុំជិះពីក្រោយគេដឹងតែទក់បដ ாய் និយាយទៅនេះមានអីបាច់ផុកដាក់ពេញកាមេរ៉ាពេញមួកខ្ញុំបដ ாய் ហើយខ្ញុំជូតកាមេរ៉ាមួយដើម្បីឲ្យអ្នកទាំងអស់គ្នាមើលស្រួលបន្តិចហើយយើងនៅតែជិះទៅមុខចឹងទៅហើយខែហ្នឹងគឺថាជាខែវស្សាអញ្ចឹងពេលដែលយើងជិះយើងត្រូវរៀងប្រយ័ត្នតិចដោយសារអីពេលដែលមេឃភ្លៀងមក ដីដែលនៅតាមផ្លូវយើងជិះហ្នឹងគឺចាប់ផ្ដើមររុះមកអញ្ចឹងអាចនឹងតាក់ជាមួយនឹងឫសឈើហ្នឹងឲ្យមានគ្រោះថ្នាក់បន្តិចបន្តួចដែរណាហើយផ្លូវឡើងចំណោតអញ្ចឹងគឺយើងប្រុងប្រយ័ត្នដែរហ្នឹងណាយើងដល់ផ្លូវឡើងចំណោតហើយអញ្ចឹងយើងឲ្យគ្នាយើងទៅមុនបន្តិចសិនដើម្បីយើងមាន space ឃ្លាឃ្លាគ្នាបន្តិចអញ្ចឹងយើងងាយស្រួលក្នុងការជិះណាហើយផ្លូវនេះបើយើងមើលទៅដូចជាមានភាពងាយស្រួលខ្លះដែរទេប៉ុន្តែមែនទែនគឺរៀងពិបាកបើសម្រាប់ខ្ញុំគឺកម្ពស់ប្រហែលជា1ម៉ែត្រ79ហើយប៉ុន្តែនៅរៀងដោលជើងអីដែរដែលយើងឡើងហ្នឹងដោយសារតែយើង ជិះបដ ாய் គឺរៀងពិបាកអ្នកទាំងអស់គ្នាដោយសារផ្លូវហ្នឹងគឺរៀងតូចតូចហើយយើងត្រូវឡើងទៀតអញ្ចឹងរៀងពិបាកដែរណាហើយឥឡូវគឺយើងឆ្លងកាត់ឧបសគ្គមួយនេះបានរួចរាល់ហើយយើងឆ្ពោះដំណើរទៅខាងមុខទៀតគឺនៅតែមានឧបសគ្គដែលយើងត្រូវជួបគឺយើងត្រូវកាត់ឆ្លងថ្មជិះតាមផ្លូវច្អូតូចតូចប៉ុន្តែផ្លូវនេះគឺអត់សូវពិបាកខ្លាំងទេគឺមកល្មមសម្រាប់ខ្ញុំគឺថាមកសប្បាយដៃលេងដែរហើយយើងជិះទៅគឺថាជុំគ្នាអញ្ចឹងនៅក្នុងព្រៃគឺយើងអត់បាននិយាយគ្នាទេស្រាប់តែសលេងម៉ូតូហើយដឹងដេញតាមគ្នាហ្នឹងឯង ហើយយើងមើលធម្មជាតិទេសភាពអញ្ចឹងទៅគឺថាហ្នឹងហើយជាក្តីសុខរបស់មនុស្សប្រុសយើងមួយផ្នែកទៀតណាបើសម្រាប់ខ្ញុំខ្ញុំចូលចិត្តជិះតែម៉ូតូត្រៃហ្នឹងឯងពេលខ្ញុំទៅនេអីមានបងបងឬក៏ណាគេគាត់ហៅអីខ្ញុំតែងតែចេញជិះលេងជុំពួកគាត់ហើយហើយយើងមកដល់នៅខាងលើនេះគឺថាជុំគ្នាទាំងអស់ហ្នឹងឯងនៅទៅខ្ញុំជិះនៅតាមក្រោយប្អូនខ្ញុំរ៉ែរ៉ែរ៉ែអញ្ចឹងទៅដោយសារតែយើងដេញគ្នាក៏អត់កើតដែរយើងបានតែជិះមើលមួយមួយហ្នឹងឯងដូចមានកន្លែងខ្លះដើមឈើកាត់ផ្លូវអញ្ចឹងទៅហើយយើងនៅជិះទៅមុខបន្តទៀត ហើយមកលើនេះយើងអត់បាច់ព្រួយបារម្ភដោយការរើមុនបុនឲ្យចេញឆាប់ផុតពីព្រៃអីទេដោយសារតែយើងជិះមួយមួយតាមដំណើរទៅដោយសារតែយើងជិះចិត្តចិត្តផ្ទះដែរហ្នឹងណាភ្នំគូលែននិងផ្ទះខ្ញុំគឺអត់ឆ្ងាយគ្នាប៉ុន្មានទេប្រហែលជាខ្ទង់70គីឡូអីដែរហ្នឹងឯងហើយយើងជិះទៅមុខទៀតតាមគ្នានិយាយទៅផ្លូវហ្នឹងគឺអត់វែងទេអ្នកទាំងអស់គ្នាគឺយើងជិះឲ្យតែត្រូវផ្លូវតែគេជិះហ្នឹងគឺថាដល់គោលដៅដូចគ្នាទោះយើងជិះនៅក្រោយគេក៏អត់អីដែរឥឡូវគឺយើងបន្តដំណើរទៅខាងមុខទៀតហើយយើងជិះតាមផ្លូវទូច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 នេះដូចឃើញកន្លែងខ្លះ គឺដីហូរមកច្រោះនៅសល់ផ្លូវតែមួយកង់ម៉ូតូហ្នឹងដូចកន្លែងនេះគឺយើងដល់ឧបសគ្គមួយដែលយើងឆ្លងខាងឆ្វេងដៃនៅអត់កើតទេអញ្ចឹងយើងក៏សម្រេចចិត្តដាក់ម៉ូតូតាមនេះចុះទៅតែម្ដងដើម្បីវៀងផ្លូវហ្នឹងឡើងទៅបើអញ្ចឹងទេយើងចាំនៅនោះគឺរៀងយូរមិនតិចដែរបាទហើយយើងចំណាយពេលវេលាអញ្ចឹងខ្ញុំក៏ជិះតាមនេះមកដោយសារបងក៏ទៅមុនហើយហើយហើយយើងក៏ជួយមើលម៉ូតូគ្នាយើងណាដែលគាត់នៅជាប់ឧបសគ្គអីចឹងយើងអាចជួយទាញគាត់បានខ្លះចឹងណាកន្លែងនេះគឺមានដើមឈើមួយទៀតដែរនៅកាត់ផ្លូវហ្នឹងអញ្ចឹងយើងជិះទៅធម្មតាទៅអត់មានអីទេ ឥឡូវយើងសម្រាកបន្តិចសិនហើយយើងក៏ចេញដំណើរបន្តទៅខាងមុខទៀតហើយដោយសារតែយើងប្រញាប់ទៅញ៉ាំបាយនៅខាងក្រៅដែរអូយើងអត់ភ័យតែខ្លាចទៅផ្ទះយូរទេថ្ងៃហ្នឹងប៉ុន្តែយើងឃ្លានបាយដោយសារម៉ោងស្មាននេះគឺរៀងជ្រេថ្ងៃដែរហើយខ្ទង់ម៉ោង1ម៉ោង2នេះពេលដែលខ្ញុំជិះម៉ូតូគឺជួយបំបត្តិ stress ខ្ញុំបានច្រើនមែនទែនដោយសារតែយើងអត់បានរវល់ទៅគិតរឿងពិបាកចិត្តស្មុគស្មាញរឿងការងារអីអូយច្រើនទេគឺយើងឡៃតែជិះហ្នឹងគឺយើងឡៃតែដោះស្រាយឧបសគ្គដែលយើងជួបភ្លាមភ្លាមមើលដូចដើមឈើបាក់កាត់ផ្លូវអញ្ចឹងយើងត្រូវធ្វើម៉េចមានអីជួយដោលជើងបន្តិចទៅជិះទៅព្រោះខ្ញុំក៏ធ្លាប់ឆ្លងកាត់ប៉ុណ្ណឹងប៉ុណ្ណឹងដែរតែអាការទៅព្រះវិហារកាលលើកមុនហ្នឹងជិះចូលព្រៃហ្នឹងអូយដល់កហើយផ្លូវគឺយើងជិះស្រួលខ្លាំងមែនទែនអត់មានពិបាកទេដោយសារតែដីសាច់ហើយនឹងដីដែលយើងអាចជិះទៅមុខបានអត់បាក់ជាប់ផងជាប់ម៉ូតូអីទេហើយយើងបន្តដំណើរទៅខាងមុខទៀតចាំមើលតើយើងនឹងជួបអ្វីខ្លះទៀតដែរហើយខ្ញុំជិះតាមពីក្រោយបងនេះគាត់ទៅមុនហើយ OK ឥឡូវគឺយើងដល់កន្លែងដែលយើងត្រូវជួបឧបសគ្គទៀតហើយគឺយើងត្រូវឡើងចំណោតមួយទៀតដែលសម្បូរទៅដោយថ្មបងបងគាត់ឡើងខាងស្ដាំហ្នឹងគឺជាប់អញ្ចឹងខ្ញុំជិះខាងឆ្វេងនេះវិញដូចបងនេះគឺគាត់ឲ្យជាប់ម៉ូតូមួយទៀតហើយនេះឥឡូវនេះគឺខ្ញុំឡើងមកដល់លើហើយបើយើងមើលនៅក្នុងវីដេអូអត់សូវចោលទេតែមែនទែនចោលណាអ្នកទាំងអស់គ្នាកម្ពស់ចង់ចូលល្បាក់10ម៉ែត្រអីដែរហ្នឹងណាហើយបងក៏ជាប់ម៉ូតូនឹងឬឈើមួយហើយខ្ញុំថាមកជួយគាត់មែនណាប៊ីជ្រុលហ្គាចូលក្នុងដប់នោះឥឡូវយើងមកដល់ចការស្វ័យអន្ទីហើយយើងចិត្តដល់គោលដៅរបស់យើងហើយដោយសារតែនេះគឺជាចការរបស់អ្នកភូមិគាត់ដាំចឹងយើងសប្បាយចិត្តដែរថាចិត្តដល់ម៉ោងទៅញ៉ាំបាយហើយជុំគ្នាតិចតួចអីចឹងទៅញ៉ាំអីលេងហើយយើងបានសម្រាកដោះកៅអៅដោះបៃជើងតម្រេតខ្លួនបន្តិចបន្តួចចឹងទៅហើយផ្លូវចការស្វ័យអន្ទីនេះមើលទៅដូចនៅក្នុងហ្គេមចឹងហើយជិះដេញគ្នាទៀតអែហ្មងគឺខែនេះភ្លៀងខ្លាំងអញ្ចឹងកន្លែងខ្លះក៏មានដីបាក់ច្រោះដែរអញ្ចឹងយើងអាចជិះលឿនពេកបានទេណាដោយសារតែផ្លូវដែលយើងធ្លាប់ជិះគឺវាអត់ដូចលើកមុនទេកន្លែងខ្លះក៏ដាច់ផ្លូវដាច់អីទៀតអញ្ចឹងយើងត្រូវការជិះមួយមួយដើម្បីមើលផ្លូវមើលអីសុវត្ថិភាពជាចម្បងសម្រាប់យើងទាំងអស់គ្នាអញ្ចឹងពេលដែលយើងជិះយើងត្រូវដឹងកម្លាំងម៉ូតូការគ្រប់គ្រងលើម៉ូតូរបស់ខ្លួនឯងហើយយើងត្រូវតែភ្នែកលះជាទីបំផុតនៅខែនេះគឺដោយសារតែផ្លូវកន្លែងខ្លះគឺដាច់គឺពិបាកមើលហើយឥឡូវគឺយើងចិត្តដល់ផ្លូវហើយដោយសារតែយើងចូលដល់ភូមិហើយតែផ្លូវនេះយើងជិះលឿនពេកអត់បានទេណាដោយសារតែផ្លូវនេះគឺកន្លែងខ្លះដីក្រហមនឹងល្អិលមែនទែនដោយសារតែភ្លៀងហើយតែយើងជិះរៀងលឿនកង់ម៉ូតូត្រៃហ្នឹងក៏អត់ខំជាមួយនឹងដីប្រភេទក្រហមនឹងដែរដោយសារតែល្អិលមានគ្នាយើងគាត់ធ្លាប់ល្អិលដួលដែរចឹងយើងជិះរៀងប្រយ័ត្នតិចប៉ុន្តែបើដូចដីខ្សាច់រៀងសើមសើមជាងតិចអត់សូវអីទេហើយកន្លែងថ្មខ្លះក៏ល្អិលដែរចឹងយើងជិះតប្រយ័ត្នគ្រប់ពេលណាដូចគាត់នៅខាងមុខខ្ញុំហ្នឹងអូលោតដល់កហើយគាត់ជាអ្នកជិះកង់ដែរដល់ពេលគាត់ជិះម៉ូតូចេះទៅមានអីមើលគាត់ជិះអែមរបស់គាត់ដែរហ្នឹងណាខ្ញុំជិះតាមពីក្រោយគាត់ថតយកសកម្មភាពរបស់ក្រុមរបស់យើងជិះហ្នឹងឥឡូវយើងបានចេញមកដល់ផ្លូវជាតិហើយមិនមែនផ្លូវជាតិទេគឺថ្នល់បេតុងដែលយើងចាក់ឆ្ពោះដំណើរទៅខាងស្វាយលើណាអញ្ចឹងយើងនឹងមើលវគ្គបន្ទាប់ទៀតកាលពីក្មេងធ្លាប់តែរត់លេងធ្លាប់តែជិះកង់កាត់ទឹកភ្លៀងគឺសប្បាយចិត្តមកវគ្គអីប៉ុន្តែឥឡូវដល់ពេលធំហើយហ្នឹងណាយើងជិះម៉ូតូហើយមេឃភ្លៀងអញ្ចឹងមកទៀតគឺថាសប្បាយចិត្តម្ដងទៀតដូចកាលនៅពីក្មេងអញ្ចឹងហើយអ្នកទាំងអស់គ្នាក៏មានអារម្មណ៍ដូចខ្ញុំដែរបើសិនជាយើងជិះជុំគ្នាអញ្ចឹងណាហើយយើងមើលទៅលើទេសភាពគឺថាចំណាំងផ្លាតនៃទឹកភ្លៀងជាមួយនឹងផ្លូវថ្នល់ហ្នឹងគឺថាអូស្អាតមែនទែនហើយយើងជិះជាមួយនឹងទេសភាពលើភ្នំបែបនេះនៅក្នុងមួយឆាកជីវិតតើមានប្រមាណដងហើយយើងទៅញ៉ាំបាយជុំគ្នាយើងមានពេលវេលាជុំគ្នាហើយយើងសប្បាយចិត្តតើអ្នកទាំងអស់គ្នាណាដែលថាមិនចង់អញ្ចឹងហើយបើសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តជាមួយនឹងទេសភាពបែបនេះខ្លាំងនៅពេលដែលយើងមើលពីលើភ្នំទៅយើងឃើញភ្នំមួយខាងទៀតហ្នឹងគឺថាចុះអាប់ជិះពីខាងនោះឡើងមកវិញប៉ុន្តែនៅពេលដែលខ្ញុំជិះពីខាងភ្នំគូលែនទៅខាងស្វាយលើវិញគឺថាឃើញទេសភាពពីខាងលើទៅដូចយើងនៅលើឋានសួគ៌អញ្ចឹងអ្នកទាំងអស់គ្នាហើយអារម្មណ៍ខ្ញុំពេលហ្នឹងគឺថាអូយស្រស់ស្រាយខ្លាំងមែនទែនខ្ញុំនៅតែចូលចាំទស្សនភាពនៅពេលដែលខ្ញុំជិះហ្នឹងគឺថាសប្បាយចិត្តជាងដែលយើងមើលវីដេអូម្ដងទៀតទៀតដោយសារតែភ្នែករបស់យើងគឺយើងមើលឃើញដល់កម្រិត 8K ណាបើនិយាយពីកាមេរ៉ាថតបានតែ 4K ទេ ហើយអ្នកទាំងអស់គ្នាមើលក្នុងវីដេអូហ្នឹងគឺថាស្អាតហើយប៉ុន្តែបើយើងមើលនៅក្រៅគឺថាអើយគឺអស្ចារ្យអច្ឆរិយៈខ្លាំងណាស់ដោយសារតែខ្ញុំអត់សូវបានឃើញតថភាពបែបហ្នឹងទេហើយជិះតាមបងបងយឺតយឺតចឹងដោយសារតែជើងចុះពីលើភ្នំគឺយើងត្រូវប្រុងដែរដោយសារអីគឺយើងអមប្រាងហើយចំណោតគឺរៀងខ្ពស់ដូចខាងនោះគឺជាជួរភ្នំគូលែននឹងឯងដែលយើងជិះចុះពីខាងហ្នឹងទៅទៅដល់ខាងនោះវិញគឺជាស្វាយលើហើយគ្នាយើងជិះហ្នឹងគឺអត់បានសឹងតែមូលហ្គាទេគឺប្លែងតែអង្គយ៉ាអមប្រាងចុះពីលើភ្នំទៅជុំគ្នាតែម្ដងហើយបងបងដែលគាត់ជិះជុំគ្នាហ្នឹងក៏គាត់មានការប្រុងប្រយ័ត្នដូចគ្នាដែរដោយសារតែយើងត្រូវការអមប្រាងជាប់ទៅរិចបាទហើយតាមកែងតាមអីយើងប្រយ័ត្នបន្តិចរៀងបន្ថយលបឿនខ្លះដែរឥឡូវដល់ផ្លូវកន្លែងនេះគឺយើងចិត្តចុះទៅដល់ខាងក្រោមហីហើយខ្ញុំចូលចិត្តជាមួយនឹងការជិះម៉ូតូដើរលេងគឺមិនមែនយើងជិះហើយយើងអត់សប្បាយចិត្តយើងអីទេប៉ុន្តែដល់ពេលដែលខ្ញុំជិះគឺខ្ញុំតែងតែនឹកឃើញនៅគំនិតថ្មីថ្មីមកវិញដោយសារតែពេលដែលយើងធ្វើការពេលខ្លះក៏មានការស្មុគស្មាញនៅក្នុងចិត្តដែរអញ្ចឹងយើងត្រូវការសម្រាកដកឃ្លាបន្តិចសម្រាប់ខ្លួនឯងដើម្បីឲ្យយើងមានអីថ្មីថ្មីធ្វើការបន្តទៅមុខទៀតក៏ដូចជាកម្លាំងចិត្តសម្រាប់ខ្លួនឯងមិនដែរអ្នកកំពុងតែមើលតើមានគោលបំណងចង់មកខាងសៀមរាបហើយជិះផ្លូវនឹងលេខដែរអត់ចុះមកដល់ក្រោមយើងបានចាក់សាំងបន្ថែមហើយយើងក៏ទៅដល់គោលដៅរបស់យើងញ៉ាំបាយជុំគ្នាជាមួយនឹងសាច់ជ្រូកអាំងដែលបងបងគាត់បានរៀបចំរួចរាល់ហើយយើងធ្វើការស្រស់ស្រូបអាហាររួចរាល់សម្រាប់បានមកសន្ទុះធំដែរយើងក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញជាមួយនឹងបរិយាកាសពេលល្ងាចម្ដងគឺយើងមើលទៅលើ sunset ហើយយើងជិះទៅផ្ទះវិញជាមួយនឹងគ្នាគ្នាគឺថាសប្បាយអស្ចារ្យ ហើយតាមផ្លូវចកាចេកនេះខ្ញុំឃើញស្អាតពេកអញ្ចឹងខ្ញុំក៏ថតមួយឃ្លីបទៀតដែរដែលឲ្យអ្នកទាំងអស់គ្នាមើលហើយយើងក៏ផុតផ្លូវជិះដីអញ្ចឹងយើងឡើងផ្លូវកស៊ូត្រឡប់ទៅគេហដ្ឋានរបស់យើងវិញ។